7ខលមកទៀត500 500អស់1270អញ្ចឹងបងប្អូនទាំងអស់គ្នាណាសូមស្អាតណាបងស្រីចាអរគុណច្រើនអូនអរគុណអរគុណអ្នកទាំងអស់គ្នាអឺសូមពងបងប្អូនជួយ share ម្នាក់មួយចាអឺតើពិតខ្ញុំថាខ្ញុំអត់ចង់ទេហ៊ានណាឲ្យលុយមុនទៀតចាអឺខ្ញុំឲ្យលុយមុនហ្នឹងហើយហើយការងារខ្ញុំគឺចរិតខ្ញុំខ្ញុំអត់ចិត្តច្បាក់អ្នកណាទេខ្ញុំចង់ប្រាប់អញ្ចឹងណាអញ្ចឹងអឺខ្ញុំប្រាប់តាំងអ្នកដែលយកឈ្មោះខ្ញុំទៅហើយអ្នកដែលនិយាយឈ្មោះខ្ញុំពេញពេញមាត់អឺបងចង់ប្រាប់ទៅប្អូនស្រីអើប្អូនប្រុសគីមសានអញ្ចឹងហ៎សិភាគីមសានអញ្ចឹងហ៎ដែលគេផ្ញើវីដេអូមកឲ្យខ្ញុំនិយាយប៉ះឈ្មោះខ្ញុំអូនឯងបងចង់ប្រាប់ថាចា Hello បងស្រីបងងើយតាំងម្ដងអូស្ត្រាលីឈឺរហូតអត់បានតាក់ទងទៅបងស្រីសោះសួស្ដីចមៃចាសួស្ដីអូនសួស្ដី Hello អូនចាអូបងសម្លាញ់ចុះជួយស្តុកឯងចាំតិចអូនឡាយចាប់អូនឆាតទៅបងឲ្យគេយកចុះជួយសម្រាប់ដល់បងនោះអឺខ្ញុំចង់និយាយតែពិតទៅខ្ញុំគិតថាខ្ញុំអត់ចង់ឡាយទេប៉ុន្តែបើអត់ឡាយទេរឿងនោះបើខ្ញុំដឹងត្រួសត្រាសមកគឺប្អូនអឺសាដែលផាត់មុខឲ្យខ្ញុំហ្នឹងគាត់ទៅនិយាយឈ្មោះខ្ញុំច្រើនកន្លែងអញ្ចឹងមិនខ្ញុំចង់ជម្រាបទៅបងប្អូនទាំងអស់គ្នាចាស្អាតណាស់ចាំអីឈឺដូចគ្នាឈឺបងអើយតាំងមកអូស្ត្រាលីអស់មកដល់អូស្ត្រាលីអូនឈឺរហូតមកពីស្រុកខ្មែរមកអូនឈឺរហូតសួស្ដីទាំងអស់គ្នាសួស្ដីចាអញ្ចឹងខ្ញុំសូមផ្ដាំទី1ផ្ដាំអ្នកដែលនិយាយឈ្មោះខ្ញុំចាលុយភៀមេឲ្យមុន10000អត់លុយឲ្យអ្នកឯង1270មែននឹងឯងថ្ងៃណាមកខ្មែរវិញអូនអត់តន់ដឹងឯងបងសំឡាញ់ចាំមើលខ្ញុំនិយាយតិចអ្នកដែលគាត់យកឈ្មោះខ្ញុំទៅនិយាយប្អូនមួយហ្នឹងគឺម្នាក់ make up ខ្ញុំហ្នឹងគាត់ច្បាក់លុយប៉ុន្តែអូនដោះស្រាយជាមួយគ្នាអូនដោះស្រាយជាមួយគ្នាទៅរឿងអូនទៅអូនកុំយកឈ្មោះបងទៅ like ក្នុង Facebook របស់អូនវាអត់ត្រឹមត្រូវណាវាអត់មានសេចក្តីថ្លៃថ្នូរចាគាត់ឈ្មោះគីមវ៉ាន់ហ្នឹងគីមអីនេះខ្ញុំមើលម្ដងទៀតសិនគីមសានចាអឺប្អូនប្រុសបងចង់ប្រាប់អូនថាបើអូនអត់ចង់មានបញ្ហាជាមួយបងអូនអាចលុបវីដេអូអូនចេញជាបន្តទី1បងទុកពេលអូន24ម៉ោងបងឲ្យអឺជំនួយការបងចាឆាតទៅអូនក៏អូនអត់ចង់មើលព្រោះដោយសារមាន friend ជាមួយគ្នាអញ្ចឹងសូមបងប្អូនជួយ share បើបងប្អូនស្គាល់ឈ្មោះប្អូនហ្នឹងជួយអឺគេហៅថាមិនសិនអញ្ចឹងហ៎ចាតើឲ្យគាត់ម្នាក់មួយផងចាអញ្ចឹងខ្ញុំចង់ប្រាប់ទៅប្អូនថាប្អូនអ្នកណាជាប្រាក់លុយប្អូនប្អូនទីអ្នកហ្នឹងទោះជាប្អូននិយាយថាជឿមិនជឿក៏ដោយប៉ុន្តែប្អូនកុំនិយាយឈ្មោះគេជាពិសេសគឺឈ្មោះបងទៅនិយាយក្នុង live របស់អូនណាវាអត់ត្រឹមត្រូវវាអត់ត្រឹមត្រូវចាវាអត់ត្រឹមត្រូវទេដែលអូននិយាយថាជំទាវនេះឈ្មោះនេះឈ្មោះនោះអញ្ចឹងទៅវាយកឈ្មោះអាហ្នឹងគេហៅថាឈ្មោះគេអូនយកទៅប្រើអញ្ចឹងវាអត់ត្រូវទេទោះជាគាត់មិនមែនគាត់ផាត់មុខឲ្យតបងម្នាក់ឯងគាត់ផាត់ឲ្យគេគ្រប់គ្នាហ្នឹងព្រោះគាត់ជាងផាត់មុខទោះជាអូនមិនជឿថាបងបានឲ្យលុយក៏ដោយមិនឲ្យលុយក៏ដោយនេះបងនិយាយទៅអ្នកដែលនិយាយឈ្មោះបងណាចាអញ្ចឹងអូនជួយគិតឡើងវិញ
បងទុកពេលអូន24ម៉ោងក្នុងការលុបវីដេអូហ្នឹងបើអូនអត់ទេអានឹងបងគិតតាមផ្លូវហ្នឹងឯងព្រោះអានេះគេហៅថាសាធារណៈណាអូនឈ្មោះបងអូនឯងយកទៅនិយាយក្នុងសាធារណៈភាពញុះញង់ហីឲ្យគេស្អប់ខ្ពើមបងឬអាងបងហីអានឹងចប់គុកដោយស្វ័យប្រវត្តិបងអត់ចង់ធ្វើបាបមនុស្សដែលអត់ខ្សត់ជាងបងឯងអញ្ចឹងបើអូនដឹងខ្លួនឯងថាពងមាត់មិនអាចជន់នឹងថ្មចាអូនកុំយករឿងឈ្មោះបងទៅយកទៅទាញនឹងអ្វីដែលគេច្បាក់លុយអូនអូននិយាយតែរឿងអ្នកច្បាក់លុយអូនទៅបងខ្លៃធ្នូណាបងហៅគេមកផាត់មុខបងឲ្យលុយមុនបងអត់មានច្បាក់គេទេណាចាអូនជឿមិនជឿអីរឿងអីក៏ដោយតែកុំយកឈ្មោះបងទៅនិយាយបងចង់និយាយចឹងណាកុំយកឈ្មោះបងទៅនិយាយបងអត់ចូលចិត្តបងអត់ចូលចិត្តទេណាព្រោះបងអត់បានច្បាក់លុយអូនទេបងបានច្បាក់លុយអូនទេអញ្ចឹងអូនដឹងខ្លួនបងទុកពេលអូន24ម៉ោងសម្រាប់លុបវីដេអូនឹងចេញបងអត់កំរាមទេព្រោះអូនអ្នកនិយាយឈ្មោះបងមុនបើមិនអញ្ចឹងទេអូនឯងចាំមើលទៅបងអត់ចង់និយាយច្រើនទេណាហើយកុំថាបងនឹងប៉ះបងអត់បានទេអញ្ចឹងព្រោះកិត្តិយសបងកិត្តិយសបងណាអូនកុំយកទៅនិយាយភាសាដែលភ្លាវភ្លាវអញ្ចឹងបងអត់ត្រូវការចង់ដឹងរឿងពួកអូនឯងទេមានគេម្នាក់រឿងចេះអូនចំឡាញ់រឿងម្នាក់នេះគេច្បាក់លុយគាត់អ្នកច្បាក់លុយហ្នឹងអ្នកច្បាក់លុយហ្នឹងនេះម្នាក់នេះអ្នកច្បាក់លុយគាត់មិនមេកអាប់ឲ្យបងស្រាប់តអត់អ្នកដែលមេកអាប់ឲ្យបងហ្នឹងច្បាក់លុយគាត់ហើយអ្នកមេកអាប់បងហ្នឹងដឹងទៅនិយាយអីមួយគាត់ទេថាវាថាចាំបើកលុយចាំបើកលុយពីបងយកទៅឲ្យគេមិនដឹងអីមិនដឹងទេណាប៉ុន្តែម្នាក់ហ្នឹងក៏គាត់អត់ត្រូវយកឈ្មោះបងមកនិយាយដែរចាសៀវមៃអនឡាញល្បីឈ្មោះជាមួយស្អីសុធិរិទ្ធអីអញ្ចឹងណាហ្នឹងហើយគាត់អត់ត្រូវយកទៅនិយាយទេរឿងបំណុលគាត់ជាមួយម្នាក់ដែល make up ខ្ញុំណារឿងបំណុលគាត់ជាមួយអ្នក make up អញ្ចឹងអ្នក make up ខ្ញុំឲ្យអស់1000ជាងដុល្លារហើយខ្ញុំបាញ់ឲ្យ1000ជាងដុល្លារមានតែលើសលុយខ្ញុំខ្ញុំបញ្ជាក់ណាប៉ុន្តែអូននេះគាត់រៀងឆ្លើយយកឈ្មោះខ្ញុំទៅនិយាយគាត់ឆ្លើយគាត់ថាខ្ញុំធ្វើអេកតអត់បានទេអូនត្រូវចាំណាបងនៅអូស្ត្រាលីតែបងចង់ធ្វើអីនៅស្រុកខ្មែរបានអូនបងប្រាប់អត់ឯងណាហើយកុំថាបងកំរាមអូនឯងឆ្លើយយកឈ្មោះបងទៅនិយាយមុនតើណាណាចាអូនឯងឆ្លើយយកឈ្មោះបងចុះអូនឯងវាបើសិនជាអញ្ចឹងវាមិនមែន make up ឲ្យតែបងមួយសពខ្មែរអូនឯងយកឈ្មោះអ្នកផ្សេងទៅនិយាយទៅចាំបាច់យកឈ្មោះបងអាហ្នឹងគេហៅថាមនុស្សអូនឯងវាឆ្លើយតើណាអញ្ចឹងបងទុកពេលឲ្យអូន24ម៉ោងសម្រាប់លុបវីដេអូនឹងចឹងចាសួរថាមនុស្សដែលវាទៅផាត់មកទាំងអស់ហ្នឹងវាឲ្យលុយអើឲ្យលុយវាអត់ដូចឯងមុនហ្នឹងវានិយាយពីជំទាវស៊ីម៉ៃដែលលោកអនឡាញល្បីមួយលោកបែនផេសធិរិតនេះវាថាវាទៅផាត់មកគេបាន695ដុល្លារថតធឹងថតអីមិននេះវាថាគេឲ្យលុយវាទៀតហើយខ្ញុំអត់ជល់ខ្ញុំនៅមាន voice សម្លេងហ្នឹងឯងមិនខ្ញុំចេះតែនិយាយណាខ្ញុំចង់នឹងថាតើនរណាគេដែលចេះតែហៅវាផាត់មកឲ្យលុយអញ្ចឹងអ្នកដែលគាត់អ្នកបងប្អូនដែលកំពុងមើលខ្ញុំបើស្គាល់ប្អូននឹងជួយប្រាប់គាត់ឲ្យគាត់លុបវីដេអូនឹងជាបន្តខ្ញុំຕົកពេលឲ្យ24ម៉ោងអូនអាចនិយាយឈ្មោះអ្នកណាក៏ដោយតែអូនអត់អាចនិយាយឈ្មោះបងទេកុំយកបងទាញបងទៅពាក់ព័ន្ធជាមួយពួកអូនឯង
បោកអត់ថោកទាបទេចាប់ឲ្យតន់ណាបោកអត់ថោកទាបទេអូនឯងអត់ត្រូវយកឈ្មោះបងទៅនិយាយឯងការងារអូនឯងអូនឯងគេចាប់ពាក់អូនឯងអូនឯងរកវិធីទាដោយខ្លួនឯងតែអូនឯងត្រូវយកឈ្មោះបងទៅនិយាយក្នុងការ live ទូរស័ព្ទអូននេះណាអត់ត្រូវទេបងចង់ប្រាប់អញ្ចឹងបងទុកពេល24ម៉ោងបងធ្វើការតាមផ្លូវច្បាប់ហើយកុំថាបងនៅអូស្ត្រាលីធ្វើអីស្រុកខ្មែរអត់បានណាអូនបងជនជាតិខ្មែរស្រាប់ឲ្យតន់បងមិនជនជាតិអូស្ត្រាលីទេណាបងជនជាតិខ្មែរបងមិនមែនជនជាតិអូស្ត្រាលីទេតាប់ឲ្យតន់ចា៎អញ្ចឹងបើដឹងខ្លួនអូនដឹងខ្លួនឯងច្បាស់ណាបងឲ្យជំនួយការបងតាក់តងទៅក៏អត់ឃើញចូលមើលដែរឥឡូវបងកំពុងឲ្យគេឆែកលេខទូរស័ព្ទទៀតឥឡូវបងឡាយជាសាធារណៈទៀតចា៎បងចង់ប្រាប់ថាបងអត់ថោកទាបទេផាត់មុខឲ្យបងសាច់មានផាត់ឲ្យបងនៅផ្ទះមួយថ្ងៃទៅស៊ីមៀបមួយថ្ងៃត្រឡប់មកវិញ2ថ្ងៃ4ថ្ងៃថា5ថ្ងៃចុះបងឲ្យអស់$1,270$1,270 5ថ្ងៃណា5ថ្ងៃតាប់ទៅណាអញ្ចឹងពួកអនឡាញជារឿងពួកអនឡាញហើយអាសាក៏អញ្ចឹងដែរអនឯងកុំយកឈ្មោះខ្ញុំខ្ញុំអីថតអឺអីផាត់មុខឲ្យខ្ញុំបានតែ600ជាងប្រយ័ត្នរន្ទះបាញ់ខំអាណិតអសូរប្រយ័ត្នរន្ទះបាញ់ទាម្ដង500បាញ់ឲ្យភ្លាមភ្លាមទាភ្លាមឲ្យភ្លាមប្រយ័ត្នរន្ទះបាញ់ខំស្រឡាញ់អាណិតអសូរកុំស្អប់ណាស់អាក្រុងមិនទាន់បានអីផងចាប់ផ្ដើមមកអញ្ចឹងអត់ចូលចិត្តទេបើយណាអត់ចូលចិត្តទេកូនប្រាប់ប៉ុណ្ណឹងកូនចោះទៅក្រុមបានពីណាមុនពីណាទៅកូនចាអរគុណច្រើនអូនអរគុណខំអាណិតគាត់អ្នកបងចង់ចាឲ្យលុយធ្វើភ្នែកនិយាយទៅខ្ញុំចង់ប្រាប់ថាមនុស្សខ្ញុំស្រួលណាស់មនុស្សខ្ញុំស្រួលណាស់ខ្ញុំចង់ប្រាប់ថាមនុស្សខ្ញុំស្រួលណាស់តែកុំឲ្យខ្ញុំដឹងកតុយឃ្វៀនណាកុំឲ្យខ្ញុំដឹងកតុយឃ្វៀនខ្ញុំអត់ចូលចិត្តហើយបើសិនជាប្អូនអ្នកដែល লাই និយាយពីឈ្មោះបងអូនអាចស្ដាប់បងបានភាសាខ្មែរបងនិយាយខ្មែរអូនលុបការ লাই របស់អូនកុំឲ្យពាក់ព័ន្ធជាមួយបងអូនឯងចង់ធ្វើស្អីគ្នាធ្វើទៅតែកុំអស់បងយកទៅពាក់ព័ន្ធជាមួយពួកអូនឯងវាអត់ត្រូវទេខុសគ្នាឆ្ងាយណាបងចង់និយាយចឹងខុសគ្នាឆ្ងាយណាហើយកុំថាពេលដែលបងប្រាប់អូនស្រួលបួឲ្យនៅពើងណាកំពើងប្រយ័ត្នដល់ពេលឃើញក្តាមជើងក្តាមមឈូបានស្រក់ទឹកភ្នែកបងអត់ចូលចិត្តមកអង្គុយថ្វាយអង្គុំបងឯងបងឃើញច្រើននេះឯងអ្នកតើពើតរបៀបលុយបងឃើញច្រើននេះឯងតែលទ្ធផលចុងក្រោយមកថ្វាយអង្គុំបងឯងបងប្រាប់អត់ឯងថាច្រើនណាតែបងមិនបង្ហាញមនុស្សបងមិនអ្នកលេងឯងតែបងអ្នកមែនតែបែតនណា
បងអ្នកមែនអូនមនុស្សបងស្រួលណាតែកុំឃើញបងស្រួលយកស្បែកជើងវាយក្បាលបងបងអត់មាននៅអង្គុយឲ្យពួកអញវាយបងឯងបងប្រាប់ណាពីណាមិនស្គាល់សៀវមិនស្រុកខ្មែរកុំឃើញបងមិនមាត់មិនមាត់ណាអូនតាំងពី2020អរគុណច្រើនមែនលោកបងស្រីស្អាតណាស់មុខបងមានទាស័យខ្ពស់ណាស់មនុស្សមានលៀបសំណាងអរគុណច្រើនអរគុណសាធុអរគុណច្រើនស្អាតណាស់អរគុណគាត់បងចង់និយាយចឹងហើយអាសាក៏អញ្ចឹងដែរអូនឯងកុំយកឈ្មោះខ្ញុំទៅលៀបពណ៌ខ្ញុំមិនឲ្យលើអូនឯងណាកុំយកទៅលៀបពណ៌ខ្ញុំអាណិតខ្ញុំអាណិតណាតែកុំឲ្យខ្ញុំលើសពីភាពអាណិតណាកុំឲ្យអត់ឲ្យខ្ញុំអស់ការទ្រាំអត់ធ្មត់ណាខ្ញុំគាត់ប្រាប់ចាយមានប្រម៉ូសិនលើយកអត់មានអូនស្រឡាញ់ណាស់ម៉មីអរគុណកូនអត់ខ្វល់ពីអ្នកដតីហ្មងវាយកឈ្មោះខ្ញុំទៅនិយាយចាខ្ញុំត្រូវតែខ្វល់ព្រោះហេតុអីនេះឯងឆ្លូគ្នារឿងនេះឯងហេតុអីយកឈ្មោះខ្ញុំទៅនិយាយខ្ញុំត្រូវតែខ្វល់ខ្ញុំរឿងអត់ខ្វល់អត់មានទេរាល់ថ្ងៃហ្នឹងអត់ទេតែប៉ះខ្ញុំអត់បានទេខ្ញុំចង់ឲ្យចាំឲ្យមកធ្វើបុណ្យម្ដងទៀតព្រោះពេលចែមកធ្វើបុណ្យសបាយពេញមួយស្រុកទៅតអូនមនុស្សស្រីគំរូមនុស្សស្រីកូនឯងមើលចាប់វាឲ្យចេញមើលនៅក្នុងចិត្តប្អូនអរគុណច្រើនអូនគីមគីមអរគុណចិត្តបងចាអរគុណអូនអ្នកណាធ្វើឲ្យម៉ាក់អញខឹងអើលេងមកផាត់មុខឈ្មោះនេះអូនឯងស្គាល់អត់វាយកឈ្មោះឯងទៅលៀបពណ៌អីពួកឯងជ្រួលគ្នារឿងពួកឯងគ្នាហ្នឹងកុំយកធ្វើកុំយកឈ្មោះខ្ញុំទៅនិយាយឈ្មោះគីមសានគីមសានហ្នឹងកូននេះ S A Nគីមសែនគីមសែនណាបាទមែនសានទេសែនណាបាទឈ្មោះកូនឈ្មោះគីមសែនតាមានហើយណាស់ហើយគីមសែនគីមសានគីមសែនគីមសានដូចគ្នាកូនណាអសនហ្នឹងហើយណាលើអីគេទឹកហក់មែនហើយទឹកហក់មែនណាគេទិញអីមិនទិញអីទៅម៉េចអូកូនដោះឲ្យមែនយមែនឲ្យមិនឯងតែមុននេះទៅញ៉ាំអីនេះចាំទុកក្នុងកាបូបមកទៅតិចអើមិញដឹងហើយខ្ទើយដឹងខ្ទើយដឹងចរិតស្រីទេខាងតែប្រកិនភ្ជាប់សជីវធម៌ប្រម៉ូសិនលេកូនទៅយកជើងឡាយមកតិចមើលអោនពេកនេះប្រម៉ូសិនលេខ្លួនប្រម៉ូសិនមិនលើអូនខ្ញុំស្រឡាញ់ចាយអរគុណអូនអរគុណអត់ទេខ្ញុំខឹងដោយសារអីយើងឆ្លោះគ្នាតែគ្នាឯងទៅឆ្លោះគ្នាតែគ្នាឯងទៅកុំយកបងទៅលៀបពណ៌ជាមួយបងអត់ចូលចិត្តទេអូនហើយដល់ពេលបងកាចជាមួយកុំថាបងកាចដោយសារយើងអត់ខ្វះការពិចារណាយកឈ្មោះគេទៅនិយាយ
យើងយកឈ្មោះគេទៅនិយាយវាអត់សមហេតុសមផលទេចាវាអត់សមហេតុសមផលទេទោះនេះជាពាក្យបំណុលអូនហ្នឹងគេមិនគេថាបងមិនឲ្យលុយមិនអីក៏ដោយក៏បងអូនត្រូវយកឈ្មោះបងទៅនិយាយដែរអូនអូនឯងមានវិធីសាស្ត្រជាច្រើនឯងជួបវាដាក់អឺចំបាច់កកក៏ដោយជន់កកក៏ដោយបោចសក់អីក៏ដោយរឿងបងអូនឯងតែអូនឯងអត់ត្រូវយកឈ្មោះអ្នកដតីទៅទេអូនហើយជាសាធារណៈទៀតអូនឯងនិយាយមកហ្នឹងវាជាសាធារណៈអញ្ចឹងវាអត់ត្រូវអូនវាអត់ត្រូវតតែសោះតែម្ដងលែលិខ្លួនមកនៅក្នុងកតុបមកឲ្យយកឲ្យមកអង្គអង្គពុំមិញសុខចាវាអត់ត្រូវតតែសោះហ្មងវាវាមែនទេអាអាអ្នកផាត់មុខឲ្យយើងផ្សេងចាប់លុយគេដល់ពេលវាចាប់លុយគេទៅវាទៅប្រាប់អាមួយ line ហ្នឹងវាថាយើងហ្នឹងអត់ឲ្យលុយវាទេវាថាយើងចាប់លុយវាបែកអាប់ឲ្យយើងយើងមិនទន់ឲ្យលុយទេនេះអាអូនហ្នឹងខ្ទើយមកទៅគាត់និយាយនេះមកនេះលុបវីដេអូហ្នឹងចាជាបន្តណាអូនកុំប៉ះឈ្មោះបងបងអត់មានអីត្រូវទៅញ៉ែញ៉ៃមកពួកណៃទេបងអត់បានតែញ៉ៃញ៉ៃអីទេអូននិយាយត្រូវអូនស្អាតចាយពេញចិត្តអូនអរគុណបងអរគុណចាយវាអត់ត្រូវចាយព្រោះអីហេតុអីខ្ញុំធ្វើឲ្យលុយទូខ្ញុំមិនឲ្យលុយក៏អត់ត្រូវយកឈ្មោះខ្ញុំទៅនិយាយដែរអ្នកណាគេចាប់អ្នកណាគេយើងនិយាយឈ្មោះនេះយើងទៅកុំយកឈ្មោះគេទៅលាបពណ៌ជាមួយវាខ្វះសេចក្តីថ្លៃថ្នូរវាអត់ត្រូវវាអត់ត្រូវសោះអូនណានលេលៀបខ្លួនបងលក់ឲ្យថោកតែខំដាក់ឲ្យអស់ហើយចរិតអ្នកណាមិនដឹងឯងអូនសាច់ទៅសោជ្រុលហ្នឹងឥឡូវតួប្រុសយកលេតលៀបដែរដោយសារខ្មៅដើរក្បែរទៅគេថាឥឡូវគេថាគេខ្មៅណាអញ្ចឹងតែឥឡូវហ្នឹងដាក់ទៅឲ្យមកកេះឲ្យនោះឲ្យតលៀបហើយបងមីអត់ប្រម៉ូសិនលេមុខទេប្រម៉ូសិនអូនប្រម៉ូសិនតោះឥឡូវប្រម៉ូសិនឲ្យជួយសែមីស្រែលេលៀបខ្លួនណាមកកំប៉ុងកន្លះគីឡូតម្លៃ75មួយគីឡូ150តែប្រម៉ូសិនសមកន្លះគីឡូនឹង35ដល់ពេលអាថ្ងៃហ្នឹងពងខឹងហ្នឹងមែនហើយចានិយាយត្រូវចាអរគុណច្រើនអូនឥឡូវហ្នឹងពងខឹងអូនខមមិនលេខកូត20បូកការ៉េ9បងលក់ឲ្យ20ដុល្លារបងថែសាប៊ូកក់សក់ឲ្យមួយឈុតទៀតនិយាយមែនអូនបងអត់ដែរចេះថោកទាបបងឲ្យកដោហ្វេនហ្វេនច្រើនណាមកយ៉ាងហ្នឹងមកឲ្យកដោហ្វេនហ្វេនច្រើនមែនតើឲ្យសាប៊ូកក់សក់មួយឈុតឲ្យលេមួយកំប៉ុងតែ20ដុល្លារទេចាអញ្ចឹងចង់បានលេលៀបខ្លួនឲ្យសខ្ចីណាចាប្រុសក៏លៀបបានដែរព្រោះរត់ក៏លៀបដែរខ្ញុំឥឡូវរត់ខ្ញុំឲ្យលេទៅលៀបចាគេចង់សដែរគេថាឥឡូវគេខ្មៅគេចង់សអញ្ចឹងឲ្យលេទៅលៀបដែរចាំមើលគេថាឥឡូវគេពាក់អាវ72ជាន់72ជាន់ហើយជាមួយខ្ញុំថាតើទៅវិញអត់សោគេថាលេអត់ល្អឯណាអញ្ចឹងគេក៏ខ្លុំលៀបដែរឥឡូវអញ្ចឹងបងប្អូនណាប្រុសក៏លៀបបានដែរមកកំប៉ុងត្រឹមតែ20ដុល្លារទេបានសាប៊ូមួយឈុតសាប៊ូនេះខ្ញុំលក់25មួយឈុតតែខ្ញុំហ្វ្រីជូនឯហ្នឹងចាហើយបើសិនជាយក2កំប៉ុងស្មើនឹង1គីឡូលេតម្លៃតែ30ទេខ្ញុំឲ្យតែថ្ងៃនឹងមួយថ្ងៃទៀតទេបដិសេធព្រាត់ឯណាមានស្មើ2កំប៉ុងតម្លៃ30ថែមសាប៊ូកក់សក់ឲ្យមួយឈុតមួយលើកចាថែសាប៊ូកក់សក់ឲ្យមួយឈុត2កំប៉ុងនោះស្មើ1គីឡូលេអញ្ចឹងលេមក2កំប៉ុងសាប៊ូកក់សក់មួយឈុតត្រឹមតែ30ដុល្លារទេចង់បានខមមិនលេខគោ30បូកការ៉េ9បងអូនអត់ខមមិនលេអត់បានទេទទួលការប្រម៉ូសិននឹងទេមកបញ្ជាក់
លេចាល្អណាស់លៀប3ថ្ងៃសាច់សផ្លែកអរគុណច្រើនអូនចង់ឲ្យបងមកសាំងមកសាំងនៅវត្តព្រែកទំលាប់ខេត្តកណ្ដាលណាស់ចង់ឃើញបងណាស់ព្រោះវត្តរៀងសត់ព្រះអង្គគម្រោងកសាងសាលាឆាន់ចាអូនបើមាននិស្ស័យបងនឹងទៅអូនឲ្យលេងតែពូរិតឲ្យតាឲ្យលេងមិនឲ្យលេលេងតែពូរិតខ្ញុំច្រណែនហើយអូយច្រណែនស្អីគេទៅមិនទេគ្នាមុននឹងនេះគេទៅមិនទេមួយគ្នាមុននឹងនេះគេទៅមិនទេបានលេទៅហើយនេះនេះលេគេបានទៅហើយខ្ញុំឲ្យទៅមកកំភ្លោះមកកំភ្លេនេះគេយកទៅលៀមបងស្រីញ៉ាំបាយនៅញ៉ាំរហូតឥឡូវនេះគឺញ៉ាំឆាស្បែកញ៉ាំស្រែកឆាលេងចិត្តចិត្តដល់អូននិយាយពីរសណាស់ហើយសុភាពទៀតអរគុណតែឆ្នាស់ណាបងសំឡាញ់នៅថៃអត់មានទេបងនៅថៃអត់មានទេចាតែញ៉ាំហើយណាអ្នកចង់បានឆាតចូលភេងលេខទូរស័ព្ទទីតាំងឆាតចូលភេងខ្ញុំមិនទាន់មានពេលឡើយបងប្អូនអើយអាយដល់តែមិនប្រម៉ូសិនលេមុខធូរថ្លៃបើដៃយកឈុត25អញ្ចឹងឈុត25លេខខ្លងទូច2សប៊ូមួយដុំស្រោម2 $25 ដុល្លារឲ្យសប៊ូកក់សក់មួយឈុតតែបងអូនយកខ្លងធំមកខ្លង35ខែសប៊ូកក់សក់ឲ្យមួយឈុតហើយបងអូនចង់បានឈុត50អានឹងចំណេញខ្លាំងបាន6មុខជន់ពអាចារ្យឆាប់មានលុយអូសេរ៉ូមស្វាយដបធំមាននៅបងសំឡាញ់មានដបទូចដបធំអត់តន់ចូលស្តុកទេបងនៅដបទូច10 35បងសំឡាញ់ចា10 35បងបងដាក់លេខកូដយកឲ្យជួយឆាតចូលភ័យផងណាលេខទូរស័ព្ទនឹងទីតាំងណាបងណៃមែនថៃណាបងមកបងអត់ទាន់ដឹងទេអូនតែត្រូវទៅមកបើបងធ្វើបនម័កបង3ឆ្នាំបងដាក់លខោន2យប់3ថ្ងៃមិនដឹង3យប់3ថ្ងៃមិនដឹងទេចាំមើលសិនឆ្នាំតែគួរឲ្យស្រឡាញ់បងស្រីអរគុណច្រើនអូនឃើញបងញ៉ាំតំណងណាស្អែកឆាហើយឆ្ងាញ់អូនចុចចិត្តតែបងចុចចិត្តទាំងអស់ទាំងកូនបងប្រាប់បងអត់ហើយបងប្រាប់បងក៏អត់ចេះញ៉ាំបន្លែគាត់តែពេលបងឆាយអញ្ចឹងគាត់ញ៉ាំនេះមកពិធីការលិតថាហត់តែមិនទៅកូនថាដូចញ៉ាំមុននឹង
បងអញអត់មានកាហ្វេខ្ញុំមានតែចាហួយចាហួយពីប្រអប់25បងខ្ញុំថាញ់សាប៊ូកក់សក់ឲ្យមកឈុតដែរមកប្រអប់មាន10កញ្ចប់បងទិញ25ដុល្លារបងញ៉ាំបាន20ថ្ងៃចាហួយអាហ្នឹងស្រួលហ្មងបងចាបាត់ជើងស្រួលដេញចិត្តពលស្រក់ទៀតខ្លាំងចាហួយកាហ្វេខ្ញុំអត់ស្តុកហើយបងអើយកែស្អាតហើយបូកាយធ្វើម្ហូបទៀតចូលចិត្តធ្វើម្ហូបនិយាយទៅងាបានចែកធ្វើប្រពន្ធសំណាងហ្នឹងមែនហ៎ហោស៊ីក៏ចេះការងារផ្ទះក៏ចេះអត់ចេះតែម្យ៉ាងអត់ចេះតែម្យ៉ាងអូនអើយអត់ចូលចិត្តម្យ៉ាងហ្នឹងខែហ្នឹងបានទាំងអស់ខែហ្នឹងបានទាំងអស់អញ្ចឹងគេថាមនុស្សយើងគេមិនអោយបានគ្រប់យ៉ាងណាឥឡូវបងស្អាតណាស់មើលទៅឡើងក្មេងហ្មងបងអើយមុនហ្នឹងខាងប្រុសគេតែមិនសាយហើយដែរនេះអឺឡើងក្មេងណាអត់ទេច្រើនតែយុបញ្ចោយើងហ្នឹងចាយសៀវមីមើលយូរយូរទៅស្អាតដែរតាចាយគួរឲ្យស្រឡាញ់យេអញ្ចឹងមិនស្រឡាញ់មើលទៅខានឃើញចាយផឹកយូរហើយអូយអូននេះផឹកតែមួយកែវសបង2កែវសបងនេះអត់ឆ្ងល់មែនទេហ្មងរឿងផឹកមួយពិបាកហ្មងមិនចេះហ្មងទៅចិត្តសុបាយតែចេះផឹកចាំមិនថាមនុស្សយើងបានទាំងអស់អន់ម្យ៉ាងចេះធ្វើម្ហូបចេះគ្រប់យ៉ាងចេះរស់ស៊ីចេះអីក៏ចេះហ៊ានអត់ចេះម្យ៉ាងចេះផឹកបង43ឆ្នាំហើយអូនបង43រត់33បងខាងប្រុស10ឆ្នាំបងខាងប្រុសខាងស្រីបងខាងប្រុស10ឆ្នាំមិនបងលេងធេងណាសួស្តីបងចាសួស្តីស្អាតមែនអូនបងអាយុបងអាយុបងខ្ញុំ23ឆ្នាំអញ្ចឹងហៅអ្នកមីងឲ្យបន្ថយ
អាយុគ្រាន់តែជាតួលេខអូនណាយើងថាអញ្ចឹងក៏បានតែគេគេថាអត់ទេថាខ្ញុំបងច្រើនអញ្ចឹងណាគេថាទេបងច្រើនតែតែស្អាតស័កសមគ្នាណាអូនអូយអរគុណបងសំឡាញ់អរគុណបងអរគុណអូនណាសប៊ូយិនសិនមានអូនសប៊ូយិនសិនយើងបាត់មួយដុំ27ថ្ងៃនេះ3ដុំតែ25ឯងសប៊ូយិនសិនយើងលាងបាត់មុនសាច់មុនកាមុនទូមុនកប់និយាយទៅស្នាមអុចខ្មៅនិយាយទៅមុនគឺអត់មានហ្មងចាអ្នកដែលគាត់មានបញ្ហាមុខកើតមុនមុនគឹមគេមានអត់មានទេខ្ញុំជម្រាបជូនណាចាគឺល្អខ្លាំងណាស់3ដុំត្រឹមតែ3ដុំត្រឹមតែ25ដុល្លារទេអូនដូច18បញ្ចូលអញ្ចឹងហ្វេនហ្វេនណាបានចាយចិត្តចិត្តសบายចិត្តនេះកូនទៅយកសរុំប្រអប់ឲ្យម៉ាក់នៅលើទូសម្អាងម៉ាក់តិចមើលអាប្រអប់ចុងមានផ្កាកូនធំណាពីប្រអប់យកមកប្រអប់បានហើយលើទូសម្អាងមុំនោះវីតាមីន C ប្រមូលសិនតបង10 25ឆាតចូលភេកបងសម្លាញ់បងប្អូនអឺម៉ែល្អល្អខ្លាំងណាល្អគ្មានពីរកូននៅយកទឹកសរុំឲ្យម៉ាក់ទីមើលអាសរុំញ៉ៃញ៉ៃយើងមើលបងអូនស្រែកទៅលបយទៅក្រុមគាត់តាអាសរុំចែកកូននៅក្នុងទូទឹកម៉ាក់លៀបប្រផឹកអូអត់តបសម៉ាក់លៀបអូស្របបបធំបបគេហើយស្រងធំវីតាមីនទៅចូលស្បែកមុខចិត្តចូលស្តុកឲ្យបងប្អូនអានឹងជួយក្មេងជើងវ័យសាហាវអ្នកដែលគាត់ចង់ក្មេងជើងវ័យចាំយកសរុបនឹងទៅផលសរុបនេះល្អខ្លាំងណាស់ខ្ញុំចង់ជម្រាបជូនបងប្អូនឲ្យហើយបាទសរុបមុំមុំអាហ្នឹងតើលឿនដែរបងប្អូនស្រីកូនអាយុມັນសំខាន់ម៉េចតាំងពីអ្នកនឹងលើហើយបែរដងទទួលគ្នាខាងក្រៅមែនទេចាមិនដែរបានជួយទិញអូនទេតែជួយចិត្តមកអូនឡាយអូនអរគុណបងសំឡាញ់ចិត្តមុនសាងបុណ្យចិត្តមុនសាងល្អណាស់បានចិត្តនឹងបងស្អាតឆ្លាតបងពូកែទាំងសម្បត្តិចរិយាល្អទាំងការល្អទាំងវិជ្ជាចិត្តអួយអរគុណច្រើនអូនបងសូមប្រម៉ូសិនវីតាមីន C និងលេយប់លេស្វាយអឺបងប្រម៉ូសិនបាន5មុខ50ដុល្លារហ្នឹងណាហើយបើចង់បានសរុំស្វាយទាំងក្រៅអូនចាបងប្អូននេះសរុំជួយឲ្យក្មេងជាងវ័យសរុបមានល្អខ្លាំងខ្ញុំគ្រាន់តែប្រាប់អត់មានស្តុកទេណាអានេះគ្រាន់ខ្ញុំប្រាប់បងប្អូនអាសរុបនេះគឺវាអត្ថប្រយោជន៍របស់វាចាបតឹងស្បែកមុខជំនួយឲ្យមុខយើងក្មេងជាងវ័យសាហាវចាសរុបនឹងគឺល្អខ្លាំងបំផុតចិត្តចូលស្តុកឲ្យបងប្អូនចាហើយអត់ថ្លៃទេ10ទៅ35ទេត
ែបងប្អូនលៀបភ្លាមដឹងភ្លាមហ្មងមុខយើងអត់លោងសូនិយាយទៅគឺក្មេងហ្មងក្មេងសាហាវនេះបងប្អូនបានប្រើឈុតនេះអូខ្ញុំថាញាក់ហ្មងបងប្អូនបានប្រើឈុតនឹងញាក់សាច់ហ្មងមកដល់តែ35មីឯងល្អខ្លាំងនេះទឹកវាបងប្អូនខ្ញុំលៀបលើដៃជួយមើលទឹកសរោមហ្នឹងនិយាយទៅខ្ញុំថាល្អគឺល្អហើយបងប្អូនខ្ញុំលៀបមួយរយៈនេះនិយាយពីថាអូយបងប្អូនអើយស្រឡាញ់មុខខ្លួនឯងហ្មងពេលខ្លះពេលមុខយើងតឹងមុខយើងអាលោកក្មេងហ្មងបងនេះឃើញទេឃើញទេសរោមនឹងល្អខ្លាំងហ្នឹងបងអានេះដៃលៀបដៃអត់លៀបបងឃើញអត់សរោមនឹងល្អមកដល់តែ35ដុល្លារទេនិយាយទៅគឺខ្ញុំហ៊ានឲ្យបងប្អូនថាបងបញ្ចូលវីតាមីនណាបងទៅចាក់បញ្ចូលក៏បងចាញ់បញ្ចូលសរោមនឹងដែរចាអ្នកដែលគាត់ប្រើសរោមនឹងហើយដកចិត្តអត់រួចទេសរោមនឹងមកដប150ក៏មានអ្នកទិញដែរបងតែខ្ញុំអត់ទេខ្ញុំលក់តែអវ៉ាន់អវ៉ាន់ខ្ញុំស្តង់ដារអវ៉ាន់ខ្ញុំថ្លៃតែខ្ញុំលក់ធូរថ្លៃគ្រាន់តែខ្ញុំធ្វើការតេស្តឲ្យមើលបងនេះចាលៀបលើមុខគឺកឡោលោងចឹងហ្មងសរោមនឹងលៀបលើមុខគឺចេញមករលោងកឡោបាយចោទៅដោះគោចឹងហ្មងល្អខ្លាំងហ្មងនិយាយទៅគឺថាបើមិនស្រឡាញ់មុខខ្លួនឯងលៀបភ្លាមអត់ស្រឡាញ់មុខខ្លួនឯងដូរយកលុយវិញភ្លាមហ្មងជួយមុខសាហាវញាក់សាច់ចាស្រោមអើលឿនមកឃើញបាត់ញ៉ាំអីទីឡើងលើមកឃើញបាត់អូញ៉ាំអីមួយមកណាខាងមកអូមួយមកតអាបងជិះលើអូនមកគូតគូតកាត់តណាគូតងកខ្ទឹកនឹងគូតមកកូនបងអើយចាស់ម៉ាមីខ្លាញ់ម៉ាមីអើយខ្លាញ់ប៉ុណ្ណាកូនបងអើយអូខ្លាញ់ដល់កោដល់ក្បាលមងតើខ្លាញ់អូហូយថាកូនបងចង់បានអីកូនបងឆ្អែកតាលេងទៀតអត់ចាស់ចង់មើលឲ្យម៉ាមីនិយាយមកអូនឲ្យស្រួលសិនអូយហើយកូនបងស្អែកចង់តាលេងទៀតអត់ទៅ shopping អត់ស្អែកទៅ shopping ទៀតអត់ទីបើជើងស្អាតអាប់ជូតជូតអត់ហ៎អើហ៎កូនមានមកដែរអ៊ីងកើថ្មីមែនហ៎មិញអ៊ីងកើអូនញ៉ាំសាច់ទៀតអត់មិញមិញអូនញ៉ាំសាច់ទៀតអត់ញ៉ាំមិនកូនឆាប់បីហ៎លេងមកចាមិនទេចាលោកសាប់ម្ដងទៀតមកសាប់អត់លឺមិញសាប់ម្ដងទៀតខ្ញុំយកមួយឈុតមិញឯណាលេខទូរស័ព្ទបងឆាប់ចូលផេកបងសំឡាញ់ចាយមកខ្មែរវិញអញ្ចឹងអត់ដឹងទេអូននៅអូស្ត្រាលីម៉ោងប៉ុន្មានហើយចាយលឺស្រុកខ្មែរ3ម៉ោងហេឡូអ្នកមីងស្អាតហេឡូកូនមើលចាំមើលទៀតដល់មកអីមើលចាំមើលទៀតមិនទេអូយ៉ាងហាយហ្មងអាយដល់មកអីនិយាយទៅមើលឲ្យចាំមើលទៀតហឺថាគេថាប្លាក់ហ្មងណាអូស្អាតអើយអឺមកមកបាយហ្មងថ្ងៃគុនទៅសេអើយអីអត់ទៅច្បាស់ណា
សន្យាអ៊ំអ៊ំពូមីងអ៊ំពូមីងស្អែអ៊ំធៀបទៅសាមួយម៉ាត់អេអាយជីចេតតែណាកូនយកទៅខំអាយជីចេតតែណាចាឲ្យចេចេតទៅតែអ៊ំធៀបទៅឯងអូខេអូនអាយអបងទៅអាយអបងណាទៀតចាអាយអបងណាអាបងក៏នៅតែបងឯងកំប៉ុងដល់កូនយកជិញមុនកូនអូខេចាស្អាតអរគុណច្រើនអូនអូនស្អាតហើយក្មេងណាស់ឥឡូវអរគុណច្រើនបងអរគុណធ្លាក់លោហើយទៅគេងបាត់តាអត់មានលេងហ្គេមទេណាអត់មានមកញ៉ែញ៉ៃមួយម៉ោងទេណាមកដល់ទៅដល់គូប្អូនណាក៏កត់មកវិញបើសិនកដៅនៅបើម៉ាក់មានអារម្មណ៍ហ្នឹងម៉ាក់ព្រោះងៀមហ៎ចាំបើងៀមម៉េចគាត់ងៀមដែរអូអត់ងៀមហ្នឹងណាក់ខំទៀតបិទភ្លើងក្រោមមកអស់ឡើងមកបិទភ្លើងក្រោមមកអស់អ៊ំចុះគេងនៅហ៎អ៊ំចុះគេងនៅហេយ៉ាកូនអូយអូនភីងភីងគេចូលទប់មកហៀគេបាត់ហើយគេចូលទប់មកហៀគេបាត់ហើយមកដៃខ្ញុំលៀបលែននៅនេះខាត់តែជាក់ខ្លុំនេះរត់យីពីសយសសឡើងខ្លាំងខ្លាំងហ្មងបងប្អូនបងប្អូនឃើញវីដេអូខ្ញុំផុសហ្នឹងគេសាត់ថតកាមេរ៉ាស៊ីនៅហ្នឹងណាដើរសាសាច់ឡើងចាំងខ្ញុំស្រឡាញ់សាច់សបងប្អូនសាច់សពេលដែលយើងសយើងពាក់អីក៏ស្អាតដែរអត់រើសកអាវពណ៌ក៏អត់រើសដែរអង្គមិនទៅពេលសោះពេលអីក៏ស្អាតគេទឹកបាញ់ច្រមុះមកតិចមើលគុនម៉ាក់ទៅពេលយើងសោះអញ្ចឹងពេលអីក៏សាំដែរដូចទៀះយើងអញ្ចឹងទៅពេលពោះសោះអញ្ចឹងដាក់ពណ៌អីក៏ស្អាតដែរតែខំពេកទៅបងប្អូនហើយក៏ពិបាកដែរនេះហៅកូនណាពេលដែលកូនចូលកធប់ហៅកូនពិបាករហូតស្រែកហៅកូនរហូតអត់ឃើញកូនហ៎ខ្ញុំមុខស្អាតញ៉ែអរគុណច្រើនអរគុណសក់កុំសិតនេះទំធ្វើម្ហូបហើយក៏ឡើងមកលើស្អែកឃ្លានលកកោបងប្អូននៅស្រុកអូស្ត្រាលីបន្លែថ្លៃថ្លៃស្តកកោអស់រាប់រយដុល្លារមួយឆ្នាំមួយឆ្នាំនេះបន្លែថ្លៃថោកសាច់សាច់ថោកអូយមិនយកតំតោះអឺមកគេតកមកវិញដែរមកអត់ដឹងអើយម៉ៃបាញ់វិញចូលវិញហីចឹងហ៎អឺកញ្ញាបាញ់វិក្លឹបខ្លួនឯងម៉ាក់ច្រឡំស្មាតតដកកំមោរៀបប៉ដូចគ្នាអស់មួយមើលអឺបាក់អីកូននៅរបូតរបូតកុំសង្កត់វាចេញទឹកអីមុនហ្នឹងកុំអាតាទុកហ្នឹងហ៎ហើយហ่าញ៉ាំតែងួយគេណាយកសលៃមកជុតមកដើមដើមមកទៅដល់ក្នុងទេដោះមិញដោះមិញហើយម៉ាក់អឺតើមីស្លីបមុនហើយព្រោះស្អែកមកមីត្រូវទៅសាមកមីងប់សឡកកោយកឲ្យកង់មួយឆ្នាំងម៉ាមីឈប់ម៉ាក់ហើយម៉ាមីត្រូវតែហាត់ប្រានចម្រក់ជជែកវិញទាំងពោះហ្នឹងម
ម៉ាក់និយាយចឹងទឹកលីងមុខម៉ាក់ឯងអារំទីមូមិនអត់ហ្នឹងអឺចិត្តអស់ទៀតហើយសងបែរនេះអត់មានហែកមួយចិត្តទៅយ៉ាងផលដល់អស់សិនណាបងប្អូនអបានខ្ញុំលក់ខ្ញុំប្រើខ្លួនឯងទាំងអស់ខ្ញុំប្រើខ្លួនឯងទាំងអស់ខ្ញុំអត់ចេះអឺអត់ប្រើឯងអ្វីដែលខ្ញុំលក់ខ្លួនឯងខ្ញុំប្រើខ្លួនឯងហើយខ្ញុំទៅប្រើរបស់គេខ្ញុំប្រើត្រូវឯងខ្ញុំប្រើត្រូវឯងរបស់គេថោកថោកអន់អន់អវ៉ាន់ខ្លះទិញថ្លៃប៉ុន្តែប្រើគុណភាពវាអន់យើងរបស់យើងហើយឡើងចិត្តអស់ហើយពេលខ្លះខ្ញុំភ្លេចយកមកអញ្ចឹងបងប្អូនខ្ញុំទៅទិញនៅអឺផ្សារខ្ញុំប្រើអត់កើទេតម្លៃមួយដប30-40 ដុល្លារយកមក50ដុល្លារធ្វើជូតអត់ស្អាតធ្វើអត់ត្រូវចាំមិនស្អាតសាហាវមិញដឹកពូរត់អត់នឹកតែខលោកគ្នាទៅមិនចប់មុនហ្នឹងតើនិយាយគ្នាឲ្យបានគិតទេហើយនេះគិតទេមិនគិតទេឲ្យបានគេនេះហីមកគេឡាយហីជូតមុខឲ្យបងប្អូនមើលសិនទីជាឥឡូវជាអត់អូនសៀវមៃណាអីគេបងអូនសៀវមៃណាបងសេរ៉ូមយប់មានលក់1 10 2 10ទេអត់មានទេអូនសេរ៉ូមយប់មានតែ10ដប35អូនយកអូនយក5ដបក៏20ដុល្លារដែរអូនយក5ដប20ដុល្លារអូនយក5នេះមើលកែមុខអូនយក5មើលពេលខ្លះជិះលឹកផាត់មុខរបស់ម៉ាក់ចឹងជិះលឹកអឺនេះដែរណាជូតដែរនឹងពេលខ្លះផាត់តិចក៏ចេះផាត់ដែរប៉ាចៃនៅអូស្ត្រាលីដែរមែនអត់ទេអឺផាត់ទៅវិញប៉ាខ្ញុំគាត់ឡើងចុះខ្ញុំយកឲ្យចឹកខ្ញុំនៅបងប្អូនខ្ញុំយកឲ្យចឹកខ្ញុំចឹកខ្ញុំដូចតាពុកខ្ញុំដែរណាពុកទី2ខ្ញុំដែរណាខ្ញុំធ្វើអីអញ្ចឹងស្លោកកោតតប្រឡាយគ្រប់គ្រឿងតមួយឆ្នាំហើយមួយឆ្នាំខ្ញុំញ៉ាំតែ2នាក់កូនប្រុសហ្នឹងមេក្មេងជាងមុនអាចណាស់អរគុណបងរត់ទៅអូស្ត្រាលីទៅថត